ាលរបស់អ៊ីរ៉ង់បាទខ្ញុំនឹងទៅវិញទៅបាត់លក់រੂជាទៅបាត់បដោនៅបបិសោតបដោនៅទៅគុណដៃទៅគុណកាយជើងជគុំទៅមកទៅមកមានពេលទៅបាត់ទៅមកបងអូនត្រីបោតាមជាប្រកួតមកនៅទៅពីអូសែនទូមកបដោអូសែនអូសែនដាក់ចំហបន្តិចយើងមកវិញពីទីទីបងអូI'm gonna go get some more.
អរដំណើរកណ្ដាលផ្លូវក្នុងទឹកទី2នេះគូហើយដៃតែបង្គំពីជង្គង់ជង្គង់អូសេមើលទៅមិនចាប់ចាប់ជង្គង់ឯតាណាមិនបានទេមកបណ្ដៃកំពុងដៃនឹងការទាត់ពីទឹកទីប៉ះរបស់គាត់អូសេផ្លូវទុកទុកលាទុកតែមួយទៀតពីអូសេI'm gonna go.
ចាប់ឡើយឈ្មោះជឹកគួរជឹកគួររបស់រេនីវីបានចូលទៅទី3អ្នកតាប់គួរចាប់ឡើយបានហើយនៅមានតែអ្នកតាប់បងប្រុសសិទ្ធោដែលឋានហើយបាទលទ្ធផលយ៉ាងណានោះបាទរងចាំស្ដាប់ទាំងអស់គ្នាចៅក្រុមទាំង5រូបបានផ្ដល់ការឈ្នះចាញ់ដោយមិនអាចទៅឆាំង4-1ជ័យជម្នះដោយពិន្ទុបានទៅលើបង្កើ